ដើម្បីឆ្លើយតបទៅនឹងគោលដៅ និងគោបំណងនៃវគ្គបណ្ដុះបណ្ដាលនេះឲ្យមានប្រសិទ្ធភាពខ្ពស់ធានានៅសក្ដិភាពតម្លាភាពកណិយភាពខ្ញុំសូមស្នើអស់លោកយកចិត្តទុកដាក់អនុវត្តនៅសំណុំពរមួយចំនួនដូចខាងក្រោមមួយចំពោះសិក្ខាកាមត្រូវយល់ថា មកទីនេះគឺមករៀនដូច្នេះត្រូវខិតខំស្ដាប់កត់ត្រារាល់ការអប់រំបង្ហាត់បង្ហាញរបស់យោធាចារ្យនិងគ្រូត្រូវរៀនបង្កើនចំណល់ឲ្យបានច្រើនសួរសំណួរឲ្យបានច្រើនឲ្យបានសកម្មទន្ទឹមនឹងនោះត្រូវរៀនសូត្រ ពីគំរូល្អល្អរបស់មិត្តភ័ក្ដិនៅជុំវិញខ្លួនទាំងគំរូនៃការរស់នៅគំរូក្នុងការរៀនសូត្រនិងគំរូក្នុងការធ្វើការងារថែទាំទុកដាក់រៀបចំសម្ភារៈបរិក្ខាររៀបចំកន្លែងរស់នៅឲ្យមានអនាម័យស្លៀកពាក់ឲ្យបានស្អាតបាត ដាំដើមឈើបង្កើតបរិស្ថានល្អដើម្បីកន្លែងរស់នៅនិងមជ្ឈមណ្ឌលទាក់ទាញឲ្យយើងចង់រស់នៅនិងចង់សិក្សា២ចំពោះការិយាល័យហ្វឹកហ្វឺនមជ្ឈមណ្ឌលហ្វឹកហ្វឺនកងរាជវរៈភ្នំជុំសែនរីករាយត្រូវមានផែនការ កម្មវិធីប្រតិទិនមុខវិជ្ជាបង្រៀនធានាផ្ដល់មតិយោបាយឧបករណ៍សម្ភារៈបម្រើឲ្យវគ្គសិក្សាចាត់តាំងឲ្យមានអគារនោះរះតាមដានការបង្រៀននិងរៀនធ្វើការវាយតម្លៃផ្ដល់ពិន្ទុនិងទំនាក់ទំនងជាមួយនឹងយោធាចារ្យគ្រូ ដែលអញ្ជើញមកពីអង្គភាពខាងក្រៅព្រមទាំងដឹកនាំសិក្ខាកាមធ្វើទស្សនកិច្ចសិក្សា៣ចំពោះយោធាចារ្យនិងគ្រូត្រូវមានប្លង់មេរៀនខ្លឹមសារបង្រៀននិងគរុកោសលក្នុងការផ្ទេរចំណេះដឹងទៅឲ្យសិក្ខាកាមអនុវត្តមើលម៉ាត់ នៅកម្ពុជាដែលបានកំណត់ក្នុងការហ្វឹកហ្វឺនធានាឲ្យបាននៅសុវត្ថិភាពដាច់ខាត៤ចំពោះមជ្ឈមណ្ឌលហ្វឹកហ្វឺនកងរាជវរៈភ្នំជុំសែនរីរាយត្រូវការពារសន្តិសុខរៀបចំសណ្ដាប់ធ្នាប់និងរបៀបរៀបរយមជ្ឈមណ្ឌល ធានាគ្រប់គ្រងជីវភាពរស់នៅនិងយកចិត្តទុកដាក់ដល់សុខុមាលភាពសិក្ខាកាមយោធាចារ្យនាយទាហានបុគ្គលិកនៃមជ្ឈមណ្ឌលហ្វឹកហ្វឺនកងរាជវរៈភ្នំជុំសែនរីរាយដើម្បីពួកគេមានសុខភាពល្អបម្រើការងារបង្រៀននិងរៀន ទទួលបានជោគជ័យ៣ធានាមធ្យោបាយសម្ភារៈបរិក្ខារថវិកាបម្រើឲ្យវគ្គសិក្សាកម្ពុជាកំពុងស្ថិតក្នុងដំណាក់កាលនៃការដកខាត់ធនធានកម្លាំងការពារជាតិដើម្បីការរក្សាការពារប្រទេសជាតិនិងការប្រឆាំងរាល់ឧបាយកលបដិវត្តន៍ពណ៌ដែលចង់ទាញកម្ពុជាធ្លាក់ចូលក្នុងសង្គ្រាមសាជាថ្មី សិក្ខាសាលារបស់កងរាជអាវុធហត្ថចំនួនទី 26
គឺជាសិក្ខាសាលាផ្ដោតចំណេះដឹងដល់មន្ត្រីថ្មីនៃកងកម្លាំងរាជអាវុធហត្ថដែលទើបត្រូវបានប្រឡងជ្រើសរើសនៅតាមបណ្ដោយរាជធានីខេត្តកាលពីពេលកន្លងទៅថ្មីៗនេះហើយពួកគេត្រូវបានបញ្ជូនទៅចូលរួមសិក្សានៅមជ្ឈមណ្ឌលហ្វឹកហ្វឺនកងរាជអាវុធហត្ថភ្នំជុំសានរាជរាយនេះពេលនេះ